សួស្តីអ្នកទាំងអស់គ្នាក៏ដូចជាវត្តត្រឡប់មកជួបនឹងខ្ញុំបានមេងស្រៀងសាជាថ្មីហើយក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញជូនអ្នកទាំងអស់គ្នាតាក់ទងនឹង reuse method អូខេឥឡូវគឺយើងចូលទៅក្នុង editor របស់យើងទាំងអស់គ្នាថាវានឹងប្រើយ៉ាងម៉េចយ៉ាងម៉ាអូខេតោះអូខេឥឡូវគឺខ្ញុំបានចូលមកក្នុង editor របស់ខ្ញុំហើយហើយយើងនឹងសិក្សាតាក់ទងនឹង reuse method ដែល reuse method គឺវាលក្ខណៈថាវា run a function on each array element to produceរលនថា produce គឺកាត់បន្ថយហើយក្នុងវង្សនេះគឺប្រាប់ថា reduce it to a single value មានន័យថា method មួយហ្នឹងគឺវានឹងកាត់បន្ថយនៅតម្លៃ array របស់យើងឲ្យនៅតែតម្លៃតែមួយទេអូខេខ្ញុំជឿជាក់ថាខ្ញុំនិយាយចឹងអ្នកទាំងអស់នេះអត់ជឿទេអត់ជឿថាយើងអាចកាត់បន្ថយនៅចំនួន array ទាំងអស់ឲ្យមកសល់តែមួយវាយ៉ាងម៉េចអូខេនេះគឺយើងកាត់បន្ថយអ្វីៗទាំងអស់ក្នុងហ្នឹងគឺឲ្យសល់តែមួយតម្លៃឯងអូខេឲ្យសល់តែមួយតម្លៃឯងប៉ុន្តែ picture នៅនឹងគេប្រើតែក្នុង number ទេគឺគេ convert ពីលេខទាំងអស់គឺបូកចូលគ្នាហើយចេញជាចំណោយតែមួយអាហ្នឹងមានថា single value ហ្នឹងអូខេហើយយើងទៅមើលចំណុចសំខាន់មួយទៀតគឺតកតងនេះគឺគេប្រាប់ថា it take two parameters first parameter is total and second is value មានថាវាចាប់យក parameter ចំនួន2នៅក្នុង callback function ហើយ parameter ទី1គឺវាតកតង total គឺតម្លៃសរុបហើយ parameter ទី2គឺវាតកតនឹងតម្លៃផ្ទាល់តម្លៃយើងទូទៅអូខេឥឡូវចង់ដឹងថាវាយ៉ាងម៉េចយ៉ាងណាទៅជាមួយខ្ញុំនឹងឧទាហរណ៍ឲ្យអ្នកនរគ្នាអូខេតោះឥឡូវយើងធ្វើការបង្កើតនៅ function បង្កើតនៅអាញាថ្មី con ហើយខ្ញុំដាក់ថា new មិន new គឺ staff salary ចឹងទៅអូខេគឺខ្ញុំចាំបាននៅប្រាក់ខែបុគ្គលិកហើយយើងបានឃើញហើយគឺខ្ញុំបានបន្ថែមនៅ salary ក្នុង object ហ្នឹងនៅក្នុង array ហ្នឹងអូខេគឺខ្ញុំបន្ថែម salary នេះ800នេះ salary ឲ្យ500នេះ salary 5500នេះ salary 300 salary 250អញ្ចឹងទៅអូខេហ្នឹងហើយអញ្ចឹងខ្ញុំនឹងធ្វើការនៅលើ salary ហ្នឹងគឺតកតនឹង reuse method ហ្នឹងអូខេតោះឥឡូវដាក់សញ្ញាស្មារតីមកហើយខ្ញុំដាក់នៅអាញារបស់យើងគឺ people អាញារចាស់របស់យើងនេះគឺ people នេះអូខេ people ហើយខ្ញុំដាក់ថា reuseខ្ញុំប្រើ function reuse ហើយក្នុងហ្នឹងគឺខ្ញុំហៅនឹង callback function គឺ callback function បែបនេះហើយយើងត្រូវការដាក់នៅ parameter ចំនួន2ដែលទី1គឺ total អូខេហើយទី2គឺparameter ដែលយើងប្រើធម្មតាគឺជា person ដែលយើង specify លើ people នេះគឺយើងចាប់នៅដាក់អីដាក់ទៅយីទៅកាលហ្នឹងយើងចង់ដាក់អីក៏ដាក់ទៅគាត់ថាហ្នឹងគឺជាតម្លៃទូទៅតែយើងចាប់នោះគឺយើងចាប់តែតទៅនឹង salary នេះអូខេអញ្ចឹងកាលហ្នឹងខ្ញុំសូមដាក់ថា person ចុះperson ណា person salary ក៏បានដែរបែបហ្នឹងមកទៅអូខេ person salary ហើយនៅក្នុងនេះគឺខ្ញុំធ្វើការបើកនៅ curly bracket ខែហើយអញ្ចឹងអូខេហើយនៅខាងក្រោយ curly bracket នេះគឺយើងត្រូវការមាននៅតម្លៃមួយអូខេសុខថាហេតុអីមកយើងត្រូវការមានតម្លៃមួយដោយសារតែ total នេះគឺលក្ខណៈថាវាអត់មានតម្លៃទេបើសិនជាយើងអត់ដាក់គឺ method ហ្នឹងគឺយើងអាចប្រើបានទេចាំយើងត្រូវការដាក់ comma ហើយយើងដាក់តម្លៃមួយទៀតហើយបើសិនជាយើងអត់ចង់ឲ្យ total នឹងមានតម្លៃអញ្ញាច្រើនគឺយើងអាចដាក់សញ្ញាលេខ0បានហើយយើងអាចដាក់លេខ0បានអូខេយើងដាក់លេខ0ហ្នឹងទៅហើយនៅខាងក្រោយហ្នឹងយើងដាក់នៅ semicolon អូខេឥឡូវយើងបែកមកកាន់ក្នុង function callback function វិញនៅក្នុង callback function គឺយើងត្រូវការ return តម្លៃសួរថាយើង return យ៉ាងម៉េចគឺខ្ញុំ return បែបនេះគឺខ្ញុំ return ឲ្យ total នឹងបូកស្មើនឹង person salary dot salary អូខេគឺបែបនេះមានន័យថាអានេះគឺយើង return ឲ្យ total គឺថាឲ្យ total ចាប់យកតម្លៃ person salary គឺ dot salary មានថា person salary នេះគឺវាគឺជា parameter របស់យើងហើយវានឹងចាប់យក salary នៅក្នុង object របស់យើងនេះអូខេគឺវានឹងចាប់ចំនួន salary មួយមួយហើយវាបូកចូលគ្នាទាំងអស់ហើយបើចេញមក total គឺវា return total អូខេហើយដល់ពេលយើង console log នៅ start salary ហ្នឹងគឺវានឹង return នៅតម្លៃនេះចេញមកអូខេអាហ្នឹងគឺបែបហ្នឹង console log ខ្ញុំរក console log នៅ start salary អូខេប៉ុណ្ណឹងអូខេយើង run មកយើងឃើញថា3350អូខេបើមិនជឿជិះកាចូលមើលតើមិនចេញប៉ុណ្ណឹងមែនអូខេហើយអានេះយើងក៏ជាតកតតិចទៀតតកតនឹងអាខាងក្រោយនេះ total នេះបើសិនជាយើងដាក់វា100ចាំមើលខ្ញុំដាក់100ខ្ញុំ run refresh គឺយើងឃើញថាវាឡើង3450គឺវាបូក100ហើយបើយើងដាក់200គឺវានឹងបូកតាមនឹងថែមទៀតគឺវាបូក200ថែមទៀតអ
smart nung 3550 ăn nó cơ bản nung ok nung ấy chấm nói đi viền bập bạ dương tích vì mình bập bạ dối còn ra viền time nơi ở parameter mũi tiệt để to nằm to tán và sau những dương ạ đạo to tán thế cứ dương ạ đạo pra nơi review thằng bàn thế ok còn một chị phần nâng hai ảnh ấy có dương anh hai function hàng trai ở tập pra bàn đấy nên là chờ nhân thua ca copy ấy nhân thua ca comment thằng chào hai nhân thua ca xây càng khó nữa cái thằng lư chờ chờ lòng mà thôi hai ở lấy cứ nhóm thua ca chơi với cái nhóm chập à function chân kéo ok rồi có này cứ chập phần này vào này ok lục chào tất ok ở lấy cứ ở đấy có dựa toàn thua ca kho đấy là sao tại nhóm mình function chẳng như thua ca cả function mới dần mất function ở function thua kì thua tha so sorry chẳng tất sorry hai nâng không nâng cứ nhóm đạp parameter chụp lần phí cứ total hai nâng staff salary có mấy cơ person salary salary ok bạn nâng hai nhóm thuộc cả return return nâng total total nọt tổ la total bố mà nâng person person salary dot salary ok hai đường này cứ nhóm thuộc ca hai đường phân xâm mập rán đường này cho chúng ta hai số sorry hai nhân vật trăm nặng một cho tới là sao làm nắng cứ chỉ kho bệnh phân xâm ok à lấy cái nhóm ban còn sơ lọc hai anh chẳng như thuộc ca ran nằm đồng sell refresh ok nhưng khi nặng đội nào là sao tà này cứ nhóm ban đâu làm này thế tại bản thân như nặng sôn với cứ quy đồng tránh bay bốn bay rơi hai sập cứ bạn nặng ok hai nhóm kết tha nó trong chừng này review này cái mình là phần năng tế ok việc mình thành dịch sao như thế là sao tập message này cứ chỉ message trong trong khỏi giấy hay vì mình sao chỉ mình kịp ra cho này ta bảo sao nhập ra cứ có dừng thời gian vô lại ok nâng ngay thời gian vô lịch tuổi tại tôi nó chừng này hai đây mình kịp ra chưa hai mình kịp ra chưa ok nâng ngay mình tập phần năng tế thằng không tha thằng không pin chết nâng ngay hai bậc năng video này vì mình cũng hỗ trợ con trăng còn lại năm mới có số mệnh ta chia sẻ ok bye bye chừng review. Retry to stay. Bye bye. Bye bye bye.